បាទអនុញ្ញាតជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំទៀតហើយបាទសូមមកវារំប្រិយមិត្តតាមដាននៅអត្តបទព័ត៌មានមួយបាទតកតងនឹងតកែពេជ្រីដាណាបាទបានផ្ដល់នៅគ្រឿងឧបភោគក៏ដូចជាថវិកាមួយចំនួនដល់បងស្រីដល់កំសត់ណាបាទកូន 3 កូន 2នាក់បាទដោយប្តីនឹងបាទមិនដឹងទៅណាទេរត់ចោលគ្នាបាទ រស់នៅកណ្ដោចកណ្ដែងបាទគ្មានអនាថាបាទឥឡូវនេះបានមកជួបនៅបងស្រីទីតាណាហើយបងស្រីទីតាណាហ្នឹងបាទក៏បានពោលថាសូមបងបងបុរសមួយចំនួនតូចហ្នឹងបាទសូមទទួលខុសត្រូវចំពោះប្រពន្ធកូនផងបាទកុំទុកពួកគាត់ចោលបែបនេះអីខ្ញុំខ្លោចចិត្តណាស់ដែលឃើញយ៉ាងនោះបាទទោះមានក្តីឬក្រក្តីហ្នឹងបាទគ្រប់មនុស្សគ្នា តែងតែចង់ឲ្យមានការជួបជុំណាមហាជនជាច្រើនពិតជាស្គាល់ច្បាស់បាទលោកស្រីត្រីដាណាដែលជាថៅកែហាងពេជ្រដ៏ធំមួយនិងមានមុខរបរផ្សេងទៀតក្រៅពីមុខជំនួញដ៏ជោគជ័យលោកស្រីត្រូវបានគេដឹងថាជាមនុស្សដែលមានចិត្តធម៌ថែមទៀតផងព្រោះតែជួយបាទព្រោះតែឃើញជួយគេញឹកញាប់មិនដែលដាច់ឡើយ តាមសកម្មភាពបាទស្ដែងស្ដែងដែលលោកស្រីបានជួបជាក់ស្ដែងនៅថ្ងៃនេះគេបានឃើញថៅកែពេជ្ររូបនេះបានផ្ដល់ស្បៀងមួយចំនួនរួមទាំងថវិកាជូនស្ត្រីដ៏កំសត់ម្នាក់ដែលត្រូវបានស្វាមីរត់ចោលលោកស្រីត្រីដាណាក៏បានភ្ជាប់សារខ្លីមួយបន្ថែមទៀតថាសូមបងបងបុរសមួយចំនួនតូចសូមទទួលបាទខុសត្រូវចំពោះប្រពន្ធកូនផង កុំទុកពួកគាត់ចោលបែបនេះអីខ្ញុំខ្លោចចិត្តណាស់ឃើញអញ្ចឹងអីនោះទោះមានឬក្រក្តីគ្រប់គ្នាទាំងអស់ទោះមានក្តីក្រក្តីគ្រប់មនុស្សទាំងអស់គ្នាតែងតែមានការជួបជុំបាទនេះជាការលើកឡើងរបស់បងស្រីទីដាណាបាទតែជួយឧបត្ថម្ភដល់ជនក្រីក្របាទខ្វះមុខរបរការងារអីលោកស្រីតែងតែផ្ដល់ ការងារក៏ដូចជាជួយជំនួយថវិកាគ្រឿងឧបភោគបរិភោគជាច្រើនបាទក៏សូមអរគុណដល់បងស្រីដែលមានសន្តានចិត្តល្អហើយយើងទស្សនាវីដេអូនេះមើល